ជំរាបសួរហើយនឹងសួស្តីអ្នកទាំងអស់គ្នានាងខ្ញុំរស្មីស្វាគមន៍មកកាន់ channel របស់នាងខ្ញុំដែលចែករំលែកពីការសម្អាតផ្ទះរៀបចំផ្ទះហើយក៏ដូចជា vlog ប្រចាំថ្ងៃរបស់នាងខ្ញុំផងដែរហើយថ្ងៃនេះវិញគឺនាងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅ topic មួយទៀតហើយគឺតកតងទៅនឹងការរៀបចំផ្ទះបាយរបស់លោកអ្នកធ្វើយ៉ាងម៉េចឲ្យមានសណ្ដាប់ធ្នាប់និងរបៀបរៀបរយហើយ topic មួយនេះគឺនាងខ្ញុំលើកឡើង10ចំណុចជូនអ្នកទាំងអស់គ្នាអញ្ចឹងហើយអ្នកទាំងអស់គ្នាកុំភ្លេចតាមដានទស្សនាដល់ចប់ទាំងអស់គ្នាណាហើយកុំភ្លេច like and subscribe my channel ទាំងអស់គ្នាដើម្បីទទួលបាននូវវីដេអូថ្មីៗទាក់ទងទៅនឹងការសម្អាតផ្ទះទាំងអស់គ្នាអញ្ចឹងហើយកុំឲ្យខាតពេលយូរយើងទៅទស្សនាទាំងអស់គ្នាអូមួយវិញទៀតខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាយើងត្រូវការយកចិត្តទុកដាក់ពីការសម្អាតនិងរៀបចំផ្ទះទាំងអស់គ្នាដើម្បីសុខភាពយើងអញ្ចឹងហើយយើងទៅដល់ចំណុចទី1តែម្ដងសម្រាប់ចំណុចទី1អ្នកទាំងអស់គ្នាអាចប្រើកែវដាក់ជាស្លាបព្រាសមហើយនឹងចង្កឹះហើយប្រើកែវទទេហើយនឹងសន្តានវាដូចគ្នាចង់និយាយថាវាគឺដូចគ្នាយើងកុំឲ្យយកអាកែវដែលមានរូបរាងខុសគ្នាហើយនឹងយើងអាចប្រើរបៀបដូចជាអាចជាពណ៌ខុសគ្នាប៉ុន្តែរូបរាងវាដូចគ្នាមើលទៅដល់ពេលយើងដាក់ទៅនៅលើតុដើម្បីឃើញវាមានសណ្ដាប់ធ្នាប់ហើយនឹងរៀបរយអញ្ចឹងហើយយើងប្រើអាកែវណាដែលដូចគ្នាទៅយើងយកមកដាក់ទៅហើយយើងដាក់នៅលើតុទៅអ្នកទាំងអស់គ្នាមើលទៅគឺដូចតាំងឲ្យចង្ក្រានបាយយើងកាន់តែស្រស់ស្អាតហើយនឹងមើលទៅវាមានសណ្ដាប់ធ្នាប់អញ្ចឹងហើយអ្នកទាំងអស់គ្នាកុំភ្លេចយកទៅអនុវត្តទាំងអស់គ្នាចំពោះចំណុចទី1នេះគឺយើងអាចប្រើជាកែវទទេហើយកែវមួយឈុតយើងដាក់សមដាក់ស្លាបព្រាហើយនឹងដាក់ចង្កឹះរបស់យើងហើយយើងដាក់តាំងនៅលើតុមើលទៅគឺស្រស់ស្អាតហើយនឹងមានសណ្ដាប់ធ្នាប់អូខេនេះគឺជាចំណុចទី1សម្រាប់ចំណុចទី2នេះគឺថតដាក់ស្លាបព្រាចង្កឹះហើយនឹងសមដូចគ្នាហើយនឹងដូចជាកំពង់បឺជាដើមណាប៉ុន្តែនាងខ្ញុំនៅស្រុកអាមេរិកនេះគឺគេមានលក់អារបៀបដូចជាប្រដាប់មកដូចជាកតោគេខ្ញុំមិនដឹងជាហៅអីគេនេះយើងហៅជាកតោប៉ុន្តែគេធ្វើជាថ្នាក់វាជាប់គ្នាតែម្ដងអញ្ចឹងហើយយើងអាចបែងចែកឧមាថាយើងដាក់ស្លាបព្រាដាក់សមដាក់កបិតឬក៏ដាក់ចង្កឹះអញ្ចឹងបានណាគេបំបែកទៅគេធ្វើបំបែកគ្នាប៉ុន្តែគេធ្វើវាជាប់គ្នាអញ្ចឹងហើយនាងខ្ញុំប្រើអញ្ចឹងដើម្បីដាក់សមស្លាបព្រាហើយនឹងចង្កឹះរបស់នាងខ្ញុំហើយយើងមានអាស្លាបព្រាទូចស្លាបព្រាធំទៀតយើងអាចថែមវាទៅដូចជាថែមដាក់ជាកញ្ច្រែងថែមដាក់ជាកន្ទោថែមឃើញទេនាងខ្ញុំប្រើជារបៀបយ៉ាងនេះអ្នកទាំងអស់គ្នាអាចមើលបាននេះអាចមើលវីដេអូនេះបានគឺនាងខ្ញុំដាក់សមស្លាបព្រាចង្កឹះគឺផ្សេងគ្នាមកពីខ្ញុំនៅនេះគេមានដូចនាងខ្ញុំប្រាប់អញ្ចឹងគេមានកាតូគេដាក់សម្រាប់ដាក់ស្លាបព្រាសមអីអញ្ចឹងហើយវាមានភាពងាយស្រួលមែនតើខ្ញុំគ្រាន់តែយកទៅដាក់ទៅតាមកាតូកលាក់គេហ្នឹងមើលទៅវាមានសណ្ដាប់ធ្នាប់ហើយនឹងមានរបៀបរៀបរយប៉ុន្តែអ្នកទាំងអស់គ្នាកុំភ័យយើងនៅស្រុកខ្មែរបើសិនជាអ្នកទាំងអស់គ្នានៅស្រុកខ្មែរបើសិនជាអត់មានកាតូដូចនាងខ្ញុំទេអាចប្រើជាកញ្ច្រែងទូចដែលគេលក់តាមផ្សារហ្នឹងកញ្ច្រែងរាងទូចហើយរាងវែងទៅឬក៏កាតូរាងទូចរាងវែងទៅយើងអាចយកមកដាក់យើងទិញមកវាដូចគ្នាអញ្ចឹងទៅយើងអាចដាក់វាដូចជានាងខ្ញុំបានដែរគឺដាក់វាផ្សេងគ្នាកុំឲ្យយើងដាក់ច្រឡំចូលគ្នាតែមួយទៅគឺពិបាកកាយរអញ្ចឹងណាអូខេនេះគឺជាចំណុចទី2អ្នកទាំងអស់គ្នាអាចរៀបចំស្លាបព្រាសមចង្កឹះឬក៏បំពង់បឺតដាក់តាមកលៈផ្សេងគ្នាហើយនៅក្នុងកែរបស់នាងខ្ញុំហ្នឹងនាងខ្ញុំដាក់មានដូចជាវែកបាយវែកទូចឬក៏កញ្ចប់អីជាដើមប៉ុន្តែគឺនាងខ្ញុំដាក់វាជាផ្សេងគ្នាមិនឲ្យវាច្រឡំគ្នាទេដើម្បីងាយស្រួលពេលដែលនាងខ្ញុំរហ្នឹងគឺរយកមកប្រើហ្នឹងគឺគ្រាន់តែកលែងទៅឃើញហើយយើងយកមកប្រើតែម្ដងគឺចំណេញពេលវេលាអញ្ចឹងហើយគឺចំណុចទី2នេះអ្នកទាំងអស់គ្នាត្រូវបំបែកសមស្លាបព្រាចង្កឹះគឺបំពង់បឺតដាក់ផ្សេងគ្នាហើយប្រើជាកន្ទោឬក៏ប្រើជាកញ្ច្រែងដើម្បីវាមានភាពងាយស្រួលសម្រាប់យើងអូខេហើយអ្នកទាំងអស់គ្នាអាចប្រើចំណុចទី1ក៏បានដែរគឺប្រើជាកែវអាចដាក់តាំងនៅលើតុបានទៀតអញ្ចឹងហើយគឺស្រស់ស្អាតហើយនឹងមើលទៅតាក់ទាញភ្នែកហើយនឹងផ្ទះបាយយើងកាន់តែមានសណ្ដាប់ធ្នាប់អូខេសម្រាប់ចំណុចទី3នេះគឺនាងខ្ញុំក៏ដូចជាអ្នកទាំងអស់គ្នាដែរគឺត្រូវការជាចាំបាច់ហើយបើសិនជាយើងអត់មានកន្លែងដាក់សម្រាប់របស់ទាំងអស់នោះទេគឺយើងដាក់ពីកាយើងពិបាករកហើយយើងពិបាកយកមកបោសឬក៏យកមកបោកហើយនឹងយកមកប្រើប្រាស់អញ្ចឹងគឺចំណុចទី3នេះគឺកន្លែងដាក់កន្សែងជូតដៃយើងហ្នឹងណាប៉ុន្តែនាងខ្ញុំប្រើជាថតតុកដូចនាងខ្ញុំបង្ហាញនៅវីដេអូត្រង់នេះគឺនាងខ្ញុំដាក់ជាថតតុកហើយនៅក្នុងថតតុកនោះខ្ញុំប្រើជាកញ្ច្រែងយើងប្រើជាកញ្ច្រែងទៅយើងអាចបត់កន្សែងរបស់យើងដាក់តាមប្រភេទទូចប្រភេទធំផ្សេងគ្នាអាធំហ្នឹងគឺនាងខ្ញុំអត់បានដាក់ជាកញ្ច្រែងទេមកវាធំពេកអញ្ចឹងហើយយើងបត់វាជាថ្នប់ទៅឬក៏យើងមូលវាហើយយើងដាក់វាជាលំដាប់លំដោយសម្រាប់កន្សែងទូចក៏នាងខ្ញុំដូចគ្នាដែរអ្នកទាំងអស់គ្នាចង់បត់ក៏បានឬក៏ប្រើ style ដូចនាងខ្ញុំចូលចិត្តមូលវាគឺដូចរូបខាងលើនេះគឺខ្ញុំមូលវាទៅដាក់វាជាប់គ្នាអញ្ចឹងទៅគឺងាយស្រួលយកហើយយើងដឹងថាមួយនេះយើងអាចប្រើ
ជាផ្សេងគ្នាក៏បានយើងប្រើជាពណ៌ផ្សេងគ្នាពណ៌នេះយើងសម្រាប់ប្រើនៅបន្ទប់ទឹកឬក៏ពណ៌មួយនេះយើងសម្រាប់ប្រើនៅផ្ទះបាយយើងអាចធ្វើអញ្ចឹងបានដូចគ្នាដែរអូខេប៉ុន្តែនាងខ្ញុំប្រើដាក់កន្លែងកញ្ច្រែងកន្លែងថតសម្រាប់ដាក់កន្សែងមួយនេះគឺនាងខ្ញុំប្រើទាំងអស់នោះសម្រាប់ប្រើផ្ទះបាយហើយនាងខ្ញុំប្រើកណាត់ហ្នឹងច្រើនមែនតើមកពីខ្ញុំប្រើមួយអញ្ចឹងទៅក៏ដូចជាមួយថ្ងៃខ្ញុំអាចដូចជាមួយថ្ងៃ2ថ្ងៃអញ្ចឹងខ្ញុំអាចដូចជាទុកវាមកដប់ទៅខ្ញុំយកវាពេលមួយអាទិត្យខ្ញុំយកវាមកបោកម្ដងអញ្ចឹងហើយខ្ញុំប្រើកណាត់ច្រើនបើសិនជាអ្នកទាំងអស់គ្នាប្រើតែមួយឬក៏ពីរវារៀងតិចដូចអញ្ចឹងហើយអ្នកទាំងអស់គ្នាត្រូវការអាសាបោកវាហើយនេះខ្ញុំប្រើពីរប្រភេទគឺអាទូចហើយនឹងរៀងធំមួយទៀតសម្រាប់ជូតដៃហើយរៀងទូចខ្ញុំសម្រាប់ប្រើនៅលើតុសម្រាប់ជូតតុសម្រាប់ជូតកៅអីអីអញ្ចឹងណាតែពេលអាធំហ្នឹងខ្ញុំគ្រាន់តែសម្រាប់ព្យួរវាសម្រាប់តែជូតតែដៃឯងអញ្ចឹងហើយនាងខ្ញុំអាសាបោកវាមកពីខ្លាច់មេរោគអញ្ចឹងហើយអ្នកទាំងអស់គ្នាត្រូវយកចិត្តទុកដាក់ទាំងអស់គ្នាអូខេនេះគឺជានេះគឺជាចំណុចទី3គឺថតសម្រាប់ដាក់ជាកន្សែងយើងចូលដល់ចំណុចទី4គឺទូចានទូដាក់ចានហើយនឹងកែវខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាបើសិនជាអត់មានទូចានដូចនាងខ្ញុំអញ្ចឹងទេគឺនៅស្រុកខ្មែរគេមានទូចានមួយយ៉ាងទៀតទូចានដែលយើងទិញមកវាផ្សេងគេអត់បានធ្វើវាជាប់នៅនឹងជាងដូចទូចានរបស់ខ្ញុំទេប៉ុន្តែអ្នកទាំងអស់គ្នាប្រកាសជាទិញមកពីផ្សារទូចានអញ្ចឹងមែនទេយើងទោះបីជាទូចានអ្វីក៏ដោយគឺអ្នកទាំងអស់គ្នាអាចប្រើជា style របស់ខ្ញុំអញ្ចឹងខ្ញុំគ្រាន់ឲ្យជា idea ណាអញ្ចឹងហើយអ្នកទាំងអស់គ្នាអាចរៀបចំដូចនាងខ្ញុំបានគឺនាងខ្ញុំបានដាក់ចានហើយនឹងបានដាក់កែវផ្សេងគ្នាគឺយើងត្រូវការគិតថាកែវហើយនឹងចានមួយណាដែលយើងអាសាប្រើជាងគេយើងប្រកាសជាមានអាចារ្យសម្រាប់យើងទទួលភ្ញៀវឬក៏កែវសម្រាប់យើងទទួលភ្ញៀវកែវវ៉ាញផ្សេងគ្នាមែនទេអញ្ចឹងហើយអ្វីដែលនាងខ្ញុំគឺយកមកប្រើជារៀងរាល់ថ្ងៃគឺញឹកញាប់នាងខ្ញុំដាក់វានៅចិត្តដៃហើយដាក់វានៅចិត្តដៃគឺងាយស្រួលនៅពេលដែលយើងយកប្រើហើយនាងខ្ញុំដាក់វាផ្សេងគ្នាមានកែវថ្លាដាក់ផ្សេងទៅកែវណាដែលញ៉ាំជាប្រចាំថ្ងៃកែវមានដៃគឺនាងខ្ញុំដាក់ផ្សេងដូចគ្នាដែរហើយនាងខ្ញុំប្រើជាកញ្ច្រែងមួយទៀតដែលគេលក់នៅនេះគេសៀតទៅគេមានបន្លោះគេសៀតទៅហើយយើងអាចដាក់មកធ្នើមកជាន់អញ្ចឹងទៀតណាអញ្ចឹងហើយអ្នកទាំងអស់គ្នាពេលឃើញវីដេអូហ្នឹងហើយប្រកាសជាមានគំនិតមានជា idea ថាបើសិនជាអត់មានជាកញ្ច្រែងអញ្ចឹងទេយើងអាចច្នៃដូចជាយើងធ្វើពេលយើងអាចធ្វើដូចជាឈើធ្វើជាឈើយើងច្នៃដូចច្នៃខ្លួនឯងបានហើយដូចជា idea ដូចយើងអាចដាក់ធ្នើឬក៏ដាក់មួយជាន់ទៀតកុំឲ្យខាតកន្លែងយើងនៅខាងក្នុងនោះវាឃើញទូខ្ញុំវាថតវាធំហ្មងអញ្ចឹងហើយបើសិនខ្ញុំដាក់តែចានហើយកោលើគ្នាច្រើនពេកវាអាចរលំឬអាចដួលដែរប៉ុន្តែបើសិនជានាងខ្ញុំមានដូចជាថតមួយទៀតអញ្ចឹងទៅដាក់ទៅគឺងាយស្រួលមែនតើគឺខ្ញុំចូលចិត្តមែនតើអញ្ចឹងហើយខ្ញុំប្រើកញ្ច្រែងមួយទៀតសម្រាប់ដាក់ដូចជាកែវដែលញ៉ាំជាប្រចាំថ្ងៃហើយនឹងចានតប៉ែតអញ្ចឹងណាអូខេនេះគឺជាចំណុចទី4អូខេឥឡូវយើងចូលដល់ចំណុចទី5ហើយចំណុចទី5នេះកាលនេះខ្ញុំនៅស្រុកខ្មែរគឺកតោបាយគឺមានតិចមែនតើមានដែរប៉ុន្តែមានតិចប៉ុន្តែពេលខ្ញុំមកដល់ស្រុកអាមេរិកនេះគឺអ្វីក៏ដោយគឺស្អីក៏ដោយគឺគេចូលចិត្តដាក់កតោបាយរៀងខ្លួនអញ្ចឹងណាគេនៅកន្លែងផ្សារគេអាសាលក់ច្រើនមែនតើគឺគេលក់កតោបាយហ្មងតោបាយគេសម្រាប់ខ្ចប់បាយគេសម្រាប់ដាក់ផ្លែឈើគេសម្រាប់ចិត្តផ្លែឈើដាក់គឺស្អីក៏កតោដែរមានកតោជ័រមានកតោថ្មអញ្ចឹងហើយក៏ឥឡូវនេះនាងខ្ញុំក៏ចង់និយាយថាជ្រាបចូលដូចគ្នាដែរគឺមានតែនាងខ្ញុំមានកតោច្រើនដូចអ្នកទាំងអស់គ្នាឃើញហើយគឺនាងខ្ញុំបង្ហាញជាវីដេអូដូចគ្នាដែរគឺនៅត្រង់នេះគឺនាងខ្ញុំបំបែកទូហ្នឹងគឺទូមួយតែម្ដងសម្រាប់ដាក់កតោអូខេហើយនាងខ្ញុំក៏ចូលចិត្តដែរគឺឃើញតែដល់ឃើញថ្លៃថោកអីហ្នឹងទិញមកទាំងអស់អញ្ចឹងហើយគឺចំណុចទី5ហ្នឹងគឺទូសម្រាប់ដាក់កតោនេះខ្ញុំដាក់មួយពេញតែម្ដងគឺមានកតោជ័រហើយនិងកតោថ្មកតោកម្អោលអីហ្នឹងគឺខ្ញុំដាក់មកដុកផ្សេងគ្នាហើយខ្ញុំប្រើនៅក្នុងទូខ្ញុំហ្នឹងគឺងាយស្រួលដែរអ្នកនរគ្នាឃើញហើយវាមានធំមែនប៉ុន្តែវាគេធ្វើ2កលែកហើយ2កលែកហ្នឹង1កលែកលើគេទៅក្រោយបន្តិចអញ្ចឹងហើយលើហ្នឹងខ្ញុំដាក់ដូចជាចានមិនចាននេះដូចជាកតោធំមូលអញ្ចឹងអត់សូវប្រើទេគឺទិញចេះតែទិញហ្នឹងមិនតែសូវប្រើហើយខ្ញុំដាក់ទៅលើអ្នកដាក់ទៅលើទៅយើងអត់សូវប្រើតែពេលខាងក្រោមហ្នឹងខ្ញុំប្រើជាកតោជ្រុងប្រើជ្រុងស្រួលជាងកុំប្រើកម្អោលវាស៊ី space គឺវាចៀតកន្លែងអញ្ចឹងហើយយើងប្រើជាជ្រុងគឺយើងងាយស្រួលដាក់ហើយវាអត់ស៊ីកន្លែងទេទៅនេះខ្ញុំប្រើជាកតោហ្នឹងសម្រាប់ដាក់កតោជ្រុងរៀងធំទៅយើងប្រើសម្រាប់ដាក់កតោទូចឬក៏ក្រោបអីចឹងណាយើងអត់សូវប្រើយើងដាក់វាទៅខាងក្រោយដល់ពេលអ្វីដែលនាងខ្ញុំប្រើញឹកញាប់ខ្ញុំដាក់វាខិតមកមុខហើយនាងខ្ញុំប្រើមានកតោថ្មហើយនិងកតោជ័រអញ្ចឹងហើយនាងខ្ញុំដាក់វាផ្សេងគ្នាដូចគ្នាដែរនាងខ្ញុំអ្នកទាំងអស់គ្នាអាចរៀបដូចជា style របស់នាងខ្ញុំក៏បានឬក៏នេះគឺជា idea អ្នកទាំងអស់គ្នាអាចយក idea នេះហើយយកទៅបំបែកធ្វើជា style ខ្លួនឯងតាម
កន្លែងរបស់អ្នកទាំងអស់គ្នាផ្សេងគ្នាព្រោះមនុស្សយើងវាមានកន្លែងផ្សេងគ្នាមានកំណត់ផ្សេងគ្នានេះគឺគ្រាន់តែជា idea គឺជាកំណត់ឯអ្នកទាំងអស់គ្នាអាចយកទៅអាចប្រើប្រាស់ជាកំណត់របស់អ្នកទាំងអស់គ្នាបន្ថែមគឺកាន់តែល្អអញ្ចឹងហើយចំណុចទី5នេះគឺទូនៅក្នុងផ្ទះបាយរបស់នាងខ្ញុំគឺមានទូសម្រាប់ដាក់កន្ទោអញ្ចឹងហើយខ្ញុំមកដាក់ច្រឡំគ្នាគឺវែងវាន់ពិបាករអញ្ចឹងហើយយើងចូលដល់ចំណុចទី6អ្នកនរគ្នាណាសម្រាប់ចំណុចទី6នេះគឺនាងខ្ញុំនៅតែជា Asian ដដែលនៅជាអាស៊ីនៅតែត្រូវការគ្រឿងទេសមែនទេគ្រឿងទេសប្រេងខ្យងត្រូវការទឹកត្រីស្ករខ្ទឹមម្រេចអីហ្នឹងគឺត្រូវការដូចគ្នាអញ្ចឹងហើយយើងមានកន្លែងថតមួយដែរគឺទូមួយដែរគឺនាងខ្ញុំបានបង្ហាញនៅលើវីដេអូនេះដូចគ្នាគឺនាងខ្ញុំមានទូមួយទៅសម្រាប់ដាក់គ្រឿងទេសរបស់យើងហើយយើងខ្ញុំប្រើនៅក្នុងទូនោះខ្ញុំប្រើជាកញ្ច្រែងអ្នកទាំងអស់គ្នាត្រូវប្រុងប្រយ័ត្នមែនតើមកពីនៅក្នុងទូយើងត្រូវមានស្អីក្រាលមានដូចជានៅនេះគេមានកណាត់គេសម្រាប់ក្រាលពីក្រោមទូសិនក្រាលសិនបានយើងដាក់អវ៉ាន់ទៅកុំឲ្យវាកពប់ឬកុំឲ្យវាប្រឡាក់ស្អិតនៅជាប់នៅហ្នឹងពិបាក clean up ពិបាកសម្អាតអញ្ចឹងហើយបើសិនជាអ្នកទាំងអស់គ្នាអត់មានកណាត់ហ្នឹងទេអាចដាក់ជាកញ្ច្រែងដូចនេះខ្ញុំឬក៏ដាក់ជាកតោមកពីយើងត្រូវការប្រយ័ត្នមែនតើអំបិលប៊ីចេងស្ករខ្ទឹមម្រេចទឹកត្រីជាពិសេសទឹកត្រីខ្លាញ់ទឹកស៊ីអ៊ីវអីហ្នឹងវាយើងអត់ដឹងទេថាវាកពុបពេលណាមែនទេឬក៏វាហៀចេញមកអញ្ចឹងណាជាពិសេសខ្លាញ់ហ្នឹងចាក់ឲ្យហៀអញ្ចឹងហើយបើខ្ញុំប្រើជាកញ្ច្រែងអញ្ចឹងទៅឬក៏ប្រើជាកតោពេលវាហៀនៅលើកតោឬក៏ច្រែងហ្នឹងយើងគ្រាន់តែយកកញ្ច្រែងហ្នឹងយកមកលាងគឺស្អាតចង់និយាយថាវាប្រឡាក់ដល់ទូយើងទេហើយកន្លែងមួយទៀតហ្នឹងគឺនាងខ្ញុំដាក់ជាកញ្ច្រែងធ្នើដែរអ្នកទាំងអស់គ្នាអាចយកទៅជា idea ដែរមុននោះគឺនាងខ្ញុំអានេះគេប្រើជាកញ្ច្រែងសៀតមុនណាកន្លែងដាក់ចាននេះគឺគេប្រើជាកញ្ច្រែងធ្នើគឺខ្ញុំទិញមកថែមដែរមកពីមួយចំហៀងទៀតហ្នឹងខ្ញុំប្រើដូចជារបស់ដូចជាកតោខ្លីៗឬក៏ដបខ្លីៗអញ្ចឹងហើយវាបើសិនខ្ញុំដាក់អត់ដាក់មួយជាន់ទៀតទេវាខាតកន្លែងអញ្ចឹងហើយខ្ញុំដាក់វាមួយជាន់ទៀតទៅខ្ញុំដាក់វាបានខាងក្រោមហើយបានខាងលើអញ្ចឹងគឺវាចំណេញទាំងកន្លែងហើយអវ៉ាន់យើងនៅម្ដុកជាមួយគ្នាហើយពេលយើងយកមកប្រើក៏វាមានភាពងាយស្រួលដែរអញ្ចឹងគឺខ្ញុំចូលចិត្តប្រើ style អញ្ចឹងអ្នកទាំងអស់គ្នាអាចយកទៅអនុវត្តបានហើយសម្រាប់ចំណុចទី7គឺទូចាននៅខាងក្រោមស៊ីងគឺខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នានៅស្រុកខ្មែរក៏ដូចជានៅអាមេរិកគឺគេប្រើ style អញ្ចឹងហើយប៉ុន្តែលើស្រុកខ្មែរគឺគេប្រើទូចានធ្វើជាប់នៅនឹងជាងអញ្ចឹងច្រើនមែនតើហើយប្រកាសជាមានដូចនាងខ្ញុំដែរឡើយអញ្ចឹងអ្នកទាំងអស់គ្នាអាទូចានដែលនៅខាងក្រោមកន្លែងស៊ីងហ្នឹងអ្នកទាំងអស់គ្នាកុំដាក់អវ៉ាន់អីផ្ដេសផ្ដាសចង់និយាយថាកុំដាក់របស់ញ៉ាំមកពីនៅខាងក្រោមហ្នឹងវាអាចជាស្រក់ទឹកឬក៏វាអាចជាហៀខ្លាញ់ហៀអីឬក៏ពេលដែលយើងលាងទៅវាទៅក្រិចអញ្ចឹងហើយអ្នកនរគ្នាអាចប្រើដូចជារូបរបស់នាងខ្ញុំនេះគឺខាងក្រោមហ្នឹងគឺនាងខ្ញុំដាក់ដូចជាសាប៊ូលាងដៃដែលយើងមានសម្រាប់ extra ដូចជាសាប៊ូលាងដៃសាប៊ូលាងចានអីអញ្ចឹងដូចជាដែលយើងទិញមកលើពីផ្សារយើងទិញមកច្រើនតិចទៅកុំឲ្យបាក់ទៅទិញពីផ្សារអញ្ចឹងហើយយើងដាក់វាសគួរសម្រាប់ប្រើមែនទេអញ្ចឹងហើយយើងអាចដាក់នៅខាងក្រោមទូចាននៅខាងក្រោមស៊ីងនឹងបានហើយនាងខ្ញុំប្រើជាកតោប្រើជាកញ្ច្រែងអ្នកទាំងអស់គ្នាមានអ្វីគឺអាចប្រើតាមលទ្ធភាពប្រើតាមអ្វីដែលអ្នកទាំងអស់គ្នាមានមុននឹងអ្នកទាំងអស់គ្នាទិញគឺអ្នកទាំងអស់គ្នាត្រូវមើលនៅជុំវិញផ្ទះសិនថាអ្នកទាំងអស់គ្នាមាននៅសល់អ្វីដូចជាឃើញមាននៅសល់កញ្ច្រែងឬក៏មាននៅសល់កតោដែលយើងមិនប្រើដែលវាបាត់ក្រោបបាត់អីណាអ្នកទាំងអស់គ្នាអាចប្រើបានគឺដាក់តាមលទ្ធភាពចឹងទៅយើងមិនបាច់ចាំបាច់ទៅទិញនៅផ្សារអូត្រូវការទៅដើម្បីចំណាយលុយឯអត់ទេគឺយើងត្រូវការមើលជុំវិញផ្ទះយើងសិនអ្វីដែលយើងសល់យើងអាចប្រើបាននេះខ្ញុំដូចប្រើថ្នាក់ចេះទៅអាចស្រាប់ដាក់របស់ដែលយើងបន្តប្រើយើងចង់ប្រើបន្តយើងដាក់ខាងលើអីចឹងទៅខ្ញុំថ្នាក់លើនេះនាងខ្ញុំដាក់ស្រាប់បាញ់ទឹកបាញ់តុកលើតុកហើយនឹងស្រាប់បាញ់នៅលើកញ្ចក់អីចឹងជាដើមនេះខ្ញុំដាក់នៅខាងលើគឺពេលគ្រាន់តែបើកទៅគឺយកមកប្រើតែម្ដងអញ្ចឹងហើយគឺស្រួលអូខេអញ្ចឹងទូចាននៅខាងក្រោមស៊ីងអ្នកទាំងអស់គ្នាអាចប្រើដាក់ស្រាប់ជាច្រាសស្រាប់ដូចជាគ្រឿងលាងចានហ្មងនិយាយរួមទៅគឺដូចជាស្រាប់លាងដៃអីជាដើមអញ្ចឹងហើយអ្នកទាំងអស់គ្នាអាចប្រើខាងក្រោមហ្នឹងគឺដាក់ជារបស់ស្រាប់លាងដៃលាងចានអញ្ចឹងបានដែរយើងចូលដល់ចំណុចទី8គឺយើងទៅនិយាយពីលើកន្លែងតុកម្ដងលើតុផ្ទះបាយរបស់យើងហ្នឹងនាងខ្ញុំមានតុមួយសម្រាប់នៅខាងចង់និយាយថានៅជាប់នឹងជាងហើយតុមួយទៀតហ្នឹងវានៅកណ្ដាលតុនៅកណ្ដាលហ្នឹងគេហៅ island នៅហៅ island ណានៅខាងលើហ្នឹងដែលនៅលើដែលនៅជាប់នឹងជាងហ្នឹងគេហៅ corner top អញ្ចឹងគេហៅផ្សេងគ្នាយើងនៅស្រុកខ្មែរគេហៅតុទាំងអស់អូខេអញ្ចឹងនិយាយថាតុអូខេអញ្ចឹងហើយនៅលើតុគឺអ្នកទាំងអស់គ្នាព្យាយាមធ្វើយ៉ាងម៉េចកុំឲ្យមានអវ៉ាន់ច្រើននៅលើតុហ្នឹងយើងអាចដាក់នាងខ្ញុំប្រើដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងនាងខ្ញុំប្រើកាឡហ្នឹងគឺមើលទៅស្រស់ស្អាតដែរនាងខ្ញុំទិញមកពីផ្សារដែរកាឡហ្នឹងណាឬក៏អ្នកទាំងអស់គ្នាអាចប្រើជាអីក៏បានដែរតាមចំណូលចិត្តអ្នកទាំងអស់គ្នាតែនាងខ្ញុំប្រើជាកាឡហ្នឹងមកខ្ញុំឃើញស្អាតអូទៅខ្ញុំដាក់ដូចជាអំបិល
score hay năng sai sụp nhưng nhom đặt chào chẳng tới vì nhưng ai dùng mà pra ban hay nhom đặt chào là nó sẽ đặt thay mì bảo nhom pra nhom đặt năng tu xịn té nhưng đặt chân tới sẽ đặt thay hay nhưng cho nó nhom pra của ban được khi hay nhưng mơ tới vì sao sạch tiệt chẳng hay này tao khi cứ này lơ tóc cứ pi diêm thôiอย่างmất cùng ói miên là bỏ chào hơi này tao khi ai tăng đôi chip ca của ban này tăng đôi chip cá có sao sạch đạp ca rồi có cùng tam ca cầm tam ca mền tè này màu pin này chỉnh cái bái khai cái đài khai anh chẳng hay việc xem miền bự ngày anh chẳng hay ban này khi mà đặt chip cá đứa con này tao khi ai đặt chip cá cho ban này ta mà ở vậy đây này tao khi sờ lạnh hay là trôi chật nhom khơi cây min đã chả nó cái tăng chip cá chẳng hạn á hơi dương Asia nó còn nó lơi tóc nhom vì miền nàng bài hay là ngờ chỉ cần ăn sạch nên chỉ chăm bạn chẳng hay và bạn lựa cho lực là tới có đặt là lựa tóc từ bàn tay vì mới tới mình ai đài chẳng hay cơ nên không đặt là lựa tóc chẳng á bây giờ nè tao khi aiนี่คือchỉ cầm nứt muối rồi chưa cầm nứt muối đây nè tao khi ai vô tao vọt bán cứ tha cầm ở đặt miên ở ván tràn lợt tóc cứ pe nè tao khi đã ván tràn lợt thưa ở nè tao khi mơ tới cứ không biết sẽ đập knop đi để nhảy vì ở ván bị tràn á chẳng hay nhung chi yếm thưa mấy đôi chị bus score tao mà tóc trai nó nhưng không cứ đặt là lợt tu sen chẳng hay nhung đập separate hay nhậm đại việc xem kia hay nhưng trong ai prai chi cái trái sẽ đập chỉ play chơi chẳng ấy cứ mơ tới vì play chơi vì mình bỏ tới vì đôi chị tới color oiแต่bàiยังมีสระอาดโอเคแล้วmình nói đến vậy cái trái đã play chơi chẳng như chỗ đó chúng ta tìm được buồn tầm đó cứ những nhóm miền là cái trái pi chón là cái lụa cứ là cái số mà tay cứ kêu rip trong té cứ miền mà còn play oi tụi miền lối cứ everything cứ miền là vậy cực dạng đại cái lúa sập tăng tè chẳng hạn như trong sài nhà pi chọn ní nhưng trong ai đặt tới đặt đôi chia play chơi và chọn hàng cao như đặt play chơi fc và chọn hàng lớn như đặt play chơi fc và xin nhà tao khi mình đôi những trong tới ai play chia cái trái mua để nhà tao khi cái thật sốt ăn đôi nơi sốt máy như nó nhom chơi chật tết ai cái trái chơi như này cái tập ba nhá nhà tao khi ai play chỉnh chân của ban play chia cái trái cho của ban này mơ tới vì sốt ăn tới rồi của play chỉ chán thom môi chán thla chán bỏ so để sốt ăn tới những ai đặt tới tôi trường đặt play chơi này lớn năng tới cứ sốt ăn đôi khi chẳng hay giờ này cứ chia cùng đặt anh trong ao nhà tao khi ai thôi chỉnh chẳng bán mơ tới vì sốt ăn rồi con này tao khi này ta mà vậy đây là tao khi miên này ta vậy đây là tao khi trôi chật bàn tay nhom trôi chật đại vì bị tròn chẳng tới đặt play chơi hay đặt từ kiền tới cứ mơ tới cứ vì sốt ăn hay mơ tới vì miền sườn đạp thon hay năng dừng ai dùng nhắm ba cứ nghĩ sửa đại rồi tìm được buôn ní tận này tận học ní cứ ai prai chỉ cần trái sập tăng chỉ play chơi rồi có prai chỉ cần trái prai chỉ chan rồi có prai chỉ cần trái cho tam vậy đây này tận học ní chơi chat ok alright tên lại ní dừng hỏi cứ cho đó chúng nó trong còi cứ chỉ chúng nó tí đọc ní cứ nơiแต่bài bọn mình trong nó tu đại chán nơi khang lơ cứ cái thừa đó là trang khang lơ thừa đó từ bộ khang lơ chẳng hỏi cứ vì miền nơi so cả lại này tao khi cùng ai tục vì chào chẳng này tao khi ai tăng tới đôi ninh trong chẳng ninh trong đặt đôi nơi không bị ổn ninh trong đặt tăng đôi chia đây trong cột miền vàng miền ấy chào nó dừng chẳng hay ai tăng chỉnh trang của ban tăng chia ca tăng chia thô ninh trong đặt ly chấm rau đá đặt thơm mấy ở việc việc đã tới đặt đầm bay ở dương nè dương rồi có nè phiêu mà lên chẳng về quạt khơi nó có chỉ cái lệ đào lời khơi chẳng này thà từ lìa á càng là thuộc chỉ cần bài những từ lìa từ lời chẳng hay dương cũng nói tục bị chào bàn tay này tao khi trời xa sầm ạt vì màu pin lớn nó cứ từ lìa đây vì từ cò này lớn năng ai hay năng đôi chỉ klein đôi chỉ ấy dương khúc năng nóc tẹt bài dương chụp ăn năng nóc tẹt bài cứ từ cò này lớn năng chẳng hay nhưng trong cứ vui sầm ạt mà đòn chẳng hay cứ chụp nói tịt đập ní này tao khi trời tăng đôi chỉ thôi tăng đôi chỉ ở vậy đây này tao khi chơi chắc cứ ai tăng bán cứ đặt từ lỡ tu cha này hàng lơ năng bàn phần tái bờ sân chia đôi chỉ tu cha này sọc máy để tinh máu cứ này tao khi tận và có chỉ miên từ lìa giờ nơi hàng lơ này tao khi ai đặt chỉ bờ bị change stock tầm bạch nhom tay nặng chẳng ai nơi sọc máy ó phần tái này tao khi ai này đôi chỉ nhom bàn mà pin nơi năng nơi hàng cái giờ ai đặt tăng đôi chỉ ca đặt tăng đôi chỉ năng chan sạch ấy cho cứ khơi sạch mình tay này tao khi ai sợ là bong bàn ok នេះគឺជាចំណុចទី10ដែលជាចំណុចចុងក្រោយអូខេឥឡូវនេះការចែករំលែកពីការរៀបចំផ្ទះបាយឲ្យមានរបៀបរៀបរយនិងសណ្ដាប់ធ្នាប់របស់នាងខ្ញុំគឺបានបញ្ចប់ហើយសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តនៅវីដេអូនេះទាំងអស់គ្នាហើយកុំភ្លេចយកទៅអនុវត្តហើយបើសិនជាអនុវត្តជោគជ័យហើយអនុវត្តទៅអ្នកទាំងអស់គ្នាចូលចិត្តកុំភ្លេចប្រាប់ខ្ញុំនៅខាងក្រោម comment នេះទាំងអស់គ្នាអូខេហើយមួយវិញទៀតអ្នកទាំងអស់គ្នាកុំភ្លេច like ហើយនិង subscribe my channel ទាំងអស់គ្នាដើម្បីទទួលបាននូវវីដេអូថ្មីអូខេនាងខ្ញុំរស្មីជម្រាបលាបាយបាយជួបគ្នាពេលក្រោយអូខេ